យើងរាល់គ្នាសុខហើយនឹងកំពុងតែជាប់នឹងកម្មកលាកំពុងនឹងជាប់នឹងអកុសលធម៌កំពុងតែជាប់នឹងកម្មនឹងស្អីទៅហៅថាកម្មហើយកម្មនឹងក៏យើងនិយាយយកញាប់មកទៀតកម្មនឹងគឺសំដៅយកកម្មគុណទាំង5កម្មគុណទាំង5មួយទៀតនឹងក៏អលស្គាល់អស់ហើយរូបចម្លែងខ្លួនរស់សំខាន់នឹងជាកម្មគុណនេះឡើងហៅថាកម្មគុណគឺព្រោះយកកម្មទៅគុណឬកម្មទៅច្រើនមិនចេះចប់គុណនឹងវិស័យគុណណាទៀតគុណនឹងគឺច្រើនហើយកម្មយទគុណទៅច្រើនពេកមហន្តកម្មគុណនឹងយកកម្មទៅគុណទៅនឹងកម្មទៅបោកទៅសងនេះតែថ្ងៃនេះផ្លែនឹងគុណនឹងគុណនឹងរៀបរៀងខាងដល់កលិទៅទៅខាងកើតមិនដឹងឃើញប្រមាណមុខគំនិតរូបរគុណចិត្តឈឺដើមឈឺមើមឈឺឫសឈឺផ្លែឈឺស្លឹកឈឺទាំងអស់ងាកនឹងបែរតែផ្លែនេះនឹងគ្រាន់តែរូបការងនឹងគុណនឹងមិនដឹងយកប្រមាណមើមគុណនោះចំណែកហៅកម្មគុណដោយជាប់អានេះយើងទាំងឡាយហើយយើងជាប់អានេះដោយយើងជាប់នឹងនឹងទៅទៅនឹងដើម្បីកុំឲ្យជាប់ទៅខ្លួនមកដើម្បីកុំឲ្យជាប់នឹងកម្មមកគុណទាំង5ទៅធ្វើចិត្តយើងឲ្យនឹងទៅក្នុងអារម្មណ៍តែមួយដែលហៅថាសមាធិនេះចិត្តសមាធិណាចិត្តសមាធិនឹងហើយដែលហៅថាចិត្តដែលមិនមានកម្មគុណទាំង5នឹងរូបរិទ្ធទីពីរព្រោះកម្មគុណនឹងត្រូវកម្ចាត់បានបានដោយសមាធិ